ាមមុនអ្នកទាំងអស់នេះប្រជាជនយើងគឺបានមានប្រតិកម្មមែនតើចំពោះរឿងនេះហើយក៏បានតវ៉ាជាច្រើនដែរចំពោះពាក់ព័ន្ធនឹងរឿងនេះដែលថៃគាត់បានយកទៅលេងចឹងណាតែឥឡូវមិនត្រឹមតែប្រជាជនខ្មែរយើងតវ៉ាណាសូម្បីតែប្រជាជនគាត់ខ្លួនឯងហ្នឹងប្រជាជនផ្ទះលេខ2ហ្នឹងក៏បានតវ៉ាពាក់ព័ន្ធជាមួយនឹងរឿងនេះដែរដោយសារតែអីរឿងនេះមានត្រង់ឈុតមួយគឺធ្វើបាបសត្វបងប្អូនទាំងអស់គ្នាគឺធ្វើបាបឆ្មាមែនតើហើយនៅក្នុងសាច់រឿងនេះផងដែរអ្នកទាំងអស់គ្នាក៏មានអង្គការមួយគឺគេបានតវ៉ាក៏ដូចជាថ្កល់ទោសយ៉ាងធ្ងន់ធ្ងរទៅដល់រឿងមួយនេះផងដែរដោយសារតែនៅក្នុងរឿងនេះដូចខ្ញុំបានបញ្ជាក់ខាងមុខនេះចឹងអ្នកទាំងអស់គ្នាមានឈុតមួយគឺមិនមែនជាការសម្ដែងទេអ្នកទាំងអស់គ្នាគឺត្រូវបានធ្វើសកម្មភាពជាក់ស្ដែងតែម្ដងហើយឆ្មាមួយនឹងប៉ັດជាគូឲ្យអាណិតខ្លាំងមែនតើនៅក្នុងរឿងនេះនៅក្នុងរឿងនេះផងដែរគឺម៉ៃដាវិកាគឺត្រូវបានគេឌីលយ៉ាងស្ពឹកមុខមែនតើមិនត្រឹមតែខ្មែរទេគឺប្រជាជននៅសុកវៀននឹងនាំគ្នាឌីលយ៉ាងស្ពឹកមុខមែនតើនៅក្នុងរឿងនេះតទៅពេលនេះដែរមហាជននៅថៃកំពុងតែផ្ទុះកំហឹងយ៉ាងឆេះឈួរខ្លាំងនៅឡើយតាក់ទងនឹងរឿងភាគមួយដែលមានឈ្មោះថាម៉ៃយួរដែលបានយកសត្វឆ្មាប៉ិតៗមកសម្ដែងក្នុងឆាកសាក់ថ្នាំបំពល់ដែលបានចាក់ថ្នាំសន្លប់ឲ្យវាប្រកាច់ដូចមែនតើអញ្ចឹងហើយនៅក្នុងនោះដែរមហាជនកំពុងតែនាំគ្នាស្ទុះស្ទាគ្រប់គ្រងឲ្យបញ្ឈប់ការចាក់បញ្ចាំងរឿងនេះភ្លាមៗព្រមទាំងអំពាវនាវឲ្យអង្គការពាក់ព័ន្ធទាំងឡាយដែលចូលទៅស៊ើបអង្កេតស្រាវជ្រាវព្រមម្នាក់ម្នាក់ទទួលយកមិនបានឡើយដោយយល់ថាគឺជាការធ្វើទារុណកម្មសត្វដែលគួរឲ្យពិបាកមើលបំផុតចំណែកម្នាក់ស្រីម៉ៃដាវិកាដែលជាតួអង្គឯកវិញគឺនាងបានចេញមុខមកបកស្រាយនិងបញ្ចេញការយល់ឃើញរបស់ខ្លួនចំពោះរឿងនេះប៉ុន្តែមហាជនបែរជារត់តែមិនពេញចិត្តនឹងកាន់តែខឹងសម្បាហើយក៏មានអ្នកខ្លះបាននាំគ្នាចូលទៅខមមិនជេឌៀលនិងពាក្យអសរោះទៅលើតារាស្រីមុខក្រាស់ម្នាក់នេះទៀតផងអ្នកទាំងអស់គ្នាមានរឿងប៉ុណ្ណឹងឯហ្នឹងនៅតែមកបកស្រាយអីទៀតសំខាន់មហាជនហ្នឹងគឺអត់ពេញចិត្តនឹងអាហ្នឹងទេមើលតើម្នាក់ស្រីហ្នឹងដូចជាអត់ចេះទទួលស្គាល់ការពិតនេះអ្នកទាំងអស់គ្នាតារាស្រីមួយរូបនេះអត់នៅស្ងៀមទេចំពោះការចេះដៀទាំងនោះដោយនាងបានឲ្យដឹងតាមរយៈបណ្ដាញសង្គមអិចថានាងកំពុងតែពិចារណារឿងប្តឹងអ្នកដែលចេះទាំងអស់ហើយនាងនឹងយកលុយទៅបរិច្ចាគឲ្យអង្គការសង្គ្រោះសត្វនាងមិនធ្លាប់ប្តឹងនរណាពីមុនទេប៉ុន្តែលើកនេះមានអ្នកនៅជុំវិញខ្លួនគ្រប់គ្រងឲ្យប្តឹងច្រើននាងក៏បានស្នុំសុំស្នើឲ្យអ្នកគ្រប់គ្រងជួយប្រមូលផតតាងផ្ញើឲ្យនាងផងដែរដោយនាងកំពុងតែព្យាយាមរកមេធាវីដើម្បីជួយដោះស្រាយអត់ជាបានឃើញវគ្គមួយដែលរបៀបថាគេយកសត្វឆ្មាបងប្អូនទាំងអស់គ្នាទៅចាក់ថ្នាំឲ្យវាប្រកាច់ឲ្យសត្វនឹងសត្វមែនតើអ្នកទាំងអស់គ្នាមែនសត្វលេងលេងមែនសត្វជួយណាសត្វឆ្មាមានជីវិតមែនតើហើយយកទៅចាក់ថ្នាំឲ្យគ្នាប្រកាច់ឲ្យគ្នារបៀបថាវេទនាមែនតើអ្នកទាំងអស់គ្នាសាកមើលមើលរបៀបថាអូយខ្ញុំឃើញកន្លែងផងហ្នឹងហើយខ្ញុំមានអារម្មណ៍ថាចេះថៃគឺវាសាហាវមែនតែនហ្មងដើម្បីចង់ឲ្យរឿងវាបានល្បីឬមួយក៏ចង់ឲ្យរឿងវាដើរទៅមុខយ៉ាងរលូនល្អមើលវាសុខចិត្តយកជីវិតគេមួយយកមកធ្វើបាបយកមកធ្វើទារុណកម្មនៅក្នុងរឿងហ្នឹងតែឡងគេគិតមើលថាតើវាប្រៃផ្សៃប៉ុណ្ណាឥឡូវហ្នឹងមានអង្គការមួយដែលគេចូលទៅរបៀបថានិយាយតវ៉ានឹងថ្កល់ទោសចំពោះរឿងនេះខ្លាំងមែនតែនគេរបៀបថាគេអត់នៅស្ងៀមទេគេនឹងលូកដៃហើយរបៀបថាចាត់ចែងរឿងហ្នឹងដោយសារតែអីរឿងហ្នឹងគឺធ្វើបាបឆ្មាមែនតែនអ្នកទាំងអស់គ្នាគឺអាណិតគ្នាមែនតែនជីវិតគេមួយយកគេមកធ្វើបាបដោយសារតែចង់បានឲ្យរឿងខ្លួនឯងហ្នឹងទៅមុខយ៉ាងរលូនណាសុខចិត្តយកជីវិតគេមកធ្វើបាបនិយាយទៅខ្ញុំមានអារម្មណ៍ថាបបាក់មើលមែនទេអ្នកនរអគ្នាអាណិតមែនទេហ្មងមានអារម្មណ៍ថាម្នាក់ស្រីម៉ៃដាវិកាហ្នឹងដូចជាអត់ចេះទទួលស្គាល់ការប៉ិតសោះអ្នកនរអគ្នាហើយតារាលំដាប់ស្រីជួមុខនៅប្រទេសថៃទៀតណាហើយអត់ចេះទទួលស្គាល់ការប៉ិតធ្វើតារាទាំងមូលធ្វើជាមនុស្សមហាជនទាំងមូលរងការរិះគន់ធម្មតារឿងចេញមកតើវាមើលទៅវាចេញមកឈួតឈួតលេលើអញ្ចឹងអាហ្នឹងគេរិះគន់ហើយគេជេរគេឌីអញ្ចឹងវាសមអីហើយបើចង់ធ្វើជាមនុស្សមហាជនអត់ចេះទប់អាកំភឹងហ្នឹងទេកុំធ្វើអឺកុំធ្វើចង់ប្តឹងចង់អីគេណាអាយអត់យល់បើអ្នកឯងមិនចេះទទួលស្គាល់កំហុសអត់ចេះទទួលនៅពាក្យរិះគន់របស់គេពាក្យតេះឌៀលរបស់គេចេះរបស់គេចេះបងមហាជនចេះរបស់ហ្វេនទេកុំធ្វើតារាអីចេះទទួលស្គាល់ការពិតសិនចាំធ្វើព្រោះធម្មតាមនុស្សវាមិនល្អគ្រប់ដប់ទេតែយើងធ្វើជាមនុស្សមហាជនណាពេលដែលយើងធ្វើខុសគឺគេចេគេជន់ដល់លេចក្បាលអញ្ចឹងឲ្យយល់ឥឡូវហ្នឹងកំពុងតែរៀបចំប្តឹងអ្នកដែលចេអ្នកដែលជន់ណាអ្នកនរអឺខ្ញុំនិយាយព័ត៌មានហ្នឹងទីគេប្តឹងខ្ញុំដែរអឺ